ៅព្រឹកថ្ងៃទី22ខែធ្នូដែលជាថ្ងៃទី2នៃការបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅព្រះរាជាណាចក្រកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានរៀបចំពិធីទទួលទានអាហារពេលព្រឹកការងារជាមហាកិត្តិយសដល់ខ្ពង់ខ្ពស់បំផុតជូនឯកឧត្តមកវិនស៊ុនហ្វុកប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមក្នុងឱកាសដែលឯកឧត្តមប្រធានរដ្ឋនិងគណៈប្រតិភូជាន់ខ្ពស់អញ្ជើញបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅព្រះរាជាណាចក្រកម្ពុជាក្នុងជំនួបអាហារពេលព្រឹកដែលធ្វើឡើងនៅភូមិគ្រឹះតាខ្មៅសម្តេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍សម្ដែងនៃការស្វាគមន៍យ៉ាងស្និទ្ធស្នាលរាក់ទាក់ជូនចំពោះឯកឧត្តមប្រធានរដ្ឋវៀតណាមដែលបានផ្ដល់នូវមហាកិត្តិយសដល់ខ្ពង់ខ្ពស់បំផុតអញ្ជើញមកទទួលទានអាហារការងារពេលព្រឹកនៅភូមិគ្រឹះរបស់សម្ដេចសម្តេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍សម្ដែងនៃការសោកស្ដាយដែលភរិយារបស់សម្ដេចគឺសម្ដេចកតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនមិនមានវត្តមានអញ្ជើញចូលរួមក្នុងពិធីទទួលទានអាហារពេលព្រឹកនេះដោយសារតែភរិយារបស់សម្ដេចមានបញ្ហាសុខភាពបន្តិចបន្តួចប៉ុន្តែមានវត្តមានកូនប្រុសទាំង3របស់សម្ដេចគឺឯកឧត្តមហ៊ុនម៉ាណែតឯកឧត្តមហ៊ុនម៉ាណិតនិងឯកឧត្តមហ៊ុនម៉ានីនៅក្នុងពិធីទទួលទានអាហារពេលព្រឹកជាលក្ខណៈគ្រួសារដែលបានចំណាយពេលប្រមាណ1ម៉ោងសម្តេចតេជោនាយករដ្ឋមន្ត្រីនិងឯកឧត្តមប្រធានរដ្ឋវៀតណាមបានធ្វើការផ្លាស់ប្ដូរយោបល់ពីគ្នាទៅវិញទៅមកជុំវិញការងារមួយចំនួនដែលសម្ដេចនិងឯកឧត្តមប្រធានរដ្ឋធ្លាប់បានធ្វើការងារជាមួយគ្នាក្នុងនាមជាប្រមុខរាជរដ្ឋាភិបាលការជួបជុំជាលក្ខណៈគ្រួសារនិងការដោះស្រាយបញ្ហាធំធំជាច្រើនដែលបម្រើផលប្រយោជន៍ឲ្យប្រទេសនិងប្រជាជននៃប្រទេសទាំងពីរកម្ពុជាជាវៀតណាមពិសេសការខិតខំជំរុញកំណើនសេដ្ឋកិច្ចនៃប្រទេសទាំងពីរឲ្យកាន់តែមានទំហំឡើងពីមួយឆ្នាំទៅមួយឆ្នាំនៅក្នុងជំនួបអាហារការងារពេលព្រឹកនោះដែរសម្តេចតេជោនាយករដ្ឋមន្ត្រីនិងឯកឧត្តមប្រធានរដ្ឋវៀតណាមបានសម្ដែងនូវការវិដំឡៃខ្ពស់សារជាថ្មីម្ដងទៀតចំពោះលទ្ធផលនៃដំណើរការបំពេញទស្សនកិច្ចផ្លូវរដ្ឋជាលើកដំបូងរបស់ឯកឧត្តមកវិនស៊ុនហ្វុកមកកាន់ព្រះរាជាណាចក្រកម្ពុជាបន្ទាប់ពីឯកឧត្តមត្រូវបានជ្រើសតាំងជាប្រធានរដ្ឋវៀតណាមកាលពីពេលថ្មីៗកន្លងទៅក្នុងជំនួបនោះដែរឯកឧត្តមកវិនស៊ុនហ្វុកបានសាទរចំពោះសមិទ្ធផលជាប្រវត្តិសាស្ត្រនិងសំខាន់ៗដែលព្រះរាជាណាចក្រកម្ពុជាជានិងប្រជាជនកម្ពុជាសម្រាប់បានជាពិសេសការអភិវឌ្ឍជាតិស្ថិរភាពនយោបាយសង្គមលើកកម្ពស់ទួលនីតិនិងមុខមាត់របស់ប្រទេសកម្ពុជានៅក្នុងតំបន់និងនៅលើឆាកអន្តរជាតិជាមួយនោះដែរភាគីទាំងពីរបានសម្ដែងនូវការពេញចិត្តចំពោះការរីកចម្រើនទំនាក់ទំនងរវាងប្រទេសទាំងពីរដោយគ្រប់ជ្រុងជ្រោយនិងជិតស្និទ្ធនឹងកាន់តែមានប្រសិទ្ធភាពថែមទៀតក្នុងកិច្ចសហប្រតិបត្តិការរវាងកម្ពុជាវៀតណាមក្នុងរយៈពេល55ឆ្នាំកន្លងមកទោះបីស្ថិតក្នុងបរិបទនៃការរីករាលដាលនៃជំងឺ COVID-19 ក៏ដោយក្តីភាគីទាំងពីរបានអបអរសាទរចំពោះកិច្ចសហប្រតិបត្តិការទ្វេភាគីលើវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មនិងវិនិយោគនិងបានឯកភាពគ្នាជំរុញការអនុវត្តកិច្ចព្រមព្រៀងស្តីពីការលើកកម្ពស់នឹងការការពារវិនិយោគនិងកិច្ចព្រមព្រៀងជៀសវាងការយកពន្ធត្រួតគ្នានិងជួយសម្រួលដល់ការអភិវឌ្ឍពាណិជ្ជកម្មតាមបែបថ្មីនិងបានព្រមព្រៀងគ្នាជំរុញការរៀបចំផែនការមេស្ដីពីការតបជួបសេដ្ឋកិច្ចកម្ពុជាវៀតណាមភាគីទាំងពីរក៏បានឯកភាពក្នុងការពន្យាការចុះហត្ថលេខាលើកិច្ចព្រមព្រៀងស្ដីពីពាណិជ្ជកម្មតាមព្រំដែនភាគីទាំងពីរក៏បានឯកភាពគ្នាថែមទៀតក្នុងការពន្យាកិច្ចពិភាក្សាឆ្ពោះទៅកាន់ការទទួលស្គាល់គ្នាទៅវិញទៅមកលើលិខិតឆ្លងដែនវិញ្ញាបនបត្របញ្ជាក់វ៉ាក់សាំងដើម្បីសម្រួលការធ្វើដំណើររបស់ប្រជាជនទាំងសងខាងផងសម្រួលដល់ការធ្វើពាណិជ្ជកម្មរវាងប្រជាជននិងប្រទេសទាំងពីរផងលើសពីនោះទៀតភាគីទាំងពីរក៏បានឯកភាពក្នុងការជំរុញនិងពង្រឹងលើកិច្ចសហប្រតិបត្តិការលើវិស័យការពារជាតិវិស័យសុខាភិបាលវិស័យអប់រំវិស័យយុត្តិធម៌និងការតបភ្ជាប់គ្នារវាងប្រទេសទាំងពីរនិងប្រជាជនទាំងពីរក៏ដូចជាកិច្ចសហប្រតិបត្តិការលើឆាកអន្តរជាតិនិងក្នុងតំបន់នៅក្នុងជំនួបនេះសម្តេចតេជោបានថ្លែងអំណរគុណចំពោះឯកឧត្តមកវិនស៊ុនហ្វុកដែលកន្លងមកបានគាំទ្រដល់កម្ពុជាធ្វើឲ្យកម្ពុជាទទួលបានជោគជ័យក្នុងកិច្ចប្រជុំអាស៊ានហើយក៏សូមថ្លែងអំណរគុណជូនចំពោះឯកឧត្តមកវិនស៊ុនហ្វុកដែលបានមានប្រសាសន៍ថានឹងគាំទ្រកម្ពុជាធ្វើយ៉ាងណាឲ្យកម្ពុជាទទួលបានជោគជ័យក្នុងកិច្ចប្រជុំអាស៊ាននាពេលខាងមុខក្នុងនាមកម្ពុជាជាប្រធានអាស៊ានDây là cá khô với cả cá sấy ạ. Cái này đấy nó quả của nó kém rất là tốt.
Cảm ơn người nên nhé. Dạ nhé.